អូនណាយស្រីអូនអេ អេ អូនណាយអេស្រីអេអូនណា ចាំមិនធំកាចណា អីសុំមិនបើកវៀងដល់នេះយ៉ាសុំអូននាងអាចាញ់អាមកផ្ទឹមហេ អេស្អីគេហេ អាចារ្យគាត់ស្រែកមកថាអត់ចឹងទេ លោកអាចារ្យស្រែក បាទ ហើយចុះមានអីណាបត់អនគេអញ្ចឹងគេផាត់ជាយគេណា អើ នេះ ផាត់ជីផាត់ជីបើវណាណាអេហេអូនណាយ ចាហើយបើកាច់មេឡូឌីបាសាក់ទៅ អឺបើគាត់ចេញបើគាត់ប្រកែកហើយគាត់ថាគាត់មិនចេះអានេះណា អភ័យលោកអើយលោក ដល់ពេលកម្មវិធីបន្តទៀត ចា ណែអាចារ្យកពូលទៀតអឥឡូវនេះជាកិច្ចបន្តបន្តភ្ជាប់ទៅទៀតនេះដល់កម្មវិធីរំដកដាវទៀត ចា អញ្ចឹងក៏សូមគោរពអញ្ជើញលោកអ្នកភ្លេងលេងបទនគររាជទៀតណា ចានគររាជបើយើង គាត់ ច្រៀង អឺនគររាជមើលមើលភ្លេងខ្មែរគេជាងមិន អូភ្លេងខ្មែរគេច្រៀងអឺអេអឺភ្លេងបាច់ចេញភ្លេងបាច់យូខ្ញុំហ្មងងាប់ហើយលេងមួយខ្ញុំបាច់លេងភ្លេងក៏បានលេងច្រៀងក៏បានដល់ពេលអវៈច្រៀងមែនតើបើឲ្យអ្នកភ្លេងលេងឲ្យលេងស្ងោចបាត់ផាត់ជាអី អនគររាជ ដាវដែរអនគរ ក៏រា រាជ ជភ្លេងការបៃនេះ អេអើយសែនស្រណោះដាវអើយដាវដែកយើងអើយដាវល្អចម្លែកអាហ្នឹងផាត់ជាយ អនគររាជ ចា អឺហើយគាត់នោះមិនមែនចឹងណាគាត់ថាអគោរពអញ្ជើញលោកអ្នកភ្លេងលេងបទនគររាជទេណា ចា គាត់កេះគេទៀតណា ចា ខ្ញុំចេះខ្ញុំលេងមុន អូដៃត្រទៅទៀត ដៃត្រទៅទៀតណា អឺអឺ មែនណាផាត់ជីភ្លេងការណា ចាចេះផាត់ជាយយ៉ាងម៉េច ទៀត ចា ប្រសាទៀតបើគាត់ចេះតែប្រសា ឲ្យធ្វើម៉េចអូយមកត្រគេលោកឲ្យលោកឲ្យបាយជ្រាមិនចឹងចង់ ណាកាច់តាមនឹងដែរបើអត់ចេះដូចគ្នា បើកទៀត ហឹម អត់ធ្វើម៉េចទៅ ដាវអេយេដាវដែកអេយេអា ងាប់ហើយលោក ដាវអើយដាវដែកអេយ៉ាអូយ អេស្អីគេអូយហ្នឹង អាចារ្យគួងបានលូកពីក្រោយគេថាមែនអញ្ចឹងទេ អីចោចចាយក៏គួរអីត្រូវកណ្ដាំងល្អមែនណា អីគាត់ចេះគួត្រូវកដងមកគាត់ ដើរដែកអូយអាកន្លែងនេះគេអូយអញ្ចឹងណា ដល់ពេលចេញពីប៉ុណ្ណឹងមក ចា គាត់ចាប់ផ្ដើមរៀងយល់ណា ចារៀង យើង យល់ ព្យាយាមហាត់បន្ថែមបាទ ចា ដើរមួយរៀមច្បងបងហាត់តាឃីមយើងសប្តាហ៍ថ្ងៃអញ្ចឹងណា ចា អឺប៉ុណ្ណឹងថ្ងៃមុន មិនបង ថ្ងៃមុនទៅមករោងនោះព្យាយាមលេងថាធ្វើម៉េចយើងរោងដំបងបងធ្វើឲ្យល្បីហ៎ ចា លេងអាបារ៉ូណាដែលគេសោចបារ៉ូណាដែលថ្មីថ្មីគេសោចហ៎ ចាចាក់ប្រូអស់ហើយមាន ដាក់ ប្រមាណ បារ៉ូអស់ មកអស់ហើយ ដើម្បីយើងយកទីផ្សារ ហើយគេសោចទេ គេសោចកិលពេញមួយរោង អត់គេសោចកិល កូនកំមុំក៏សោចដែរ ចា អត់តែម្នាក់អត់សោច នេះណា កូនកន្លោះ អាមិនអញ្ចឹងមានកូនអីជាមួយបង ញ៉េចេះឆ្ងល់ខ្ញុំថាម៉េចកូនកន្លោះអត់សោចខ្ញុំប្រឹងលេងទៀតដាក់បារ៉ូណាថ្មីថ្មីលេងអត់សោចទៀតអត់សោចទៀត លេងហ៎ នៅពេលអត់សោចខ្ញុំជិលហ៎ ញ៉ាំម៉េច ម៉ាលេងពេលសោចកិលកូនកន្លោះហើយមកពីណារលេងមិនសោច គាត់អារម្មណ៍មិនល្អហើយគាត់ភ័យហីបង អត់ដឹងភ័យមិនដល់ពេលវគ្គទៅជំរាបសួរណាសុជំរាបសួរកូនកំមុំណាជំរាបសួរកូនកំមុំអញ្ចឹងណាជំរាបសួរកញ្ញាអីហ្នឹងគេថាចាជំរាបសួរគេតបវិញណា ចា ដល់ពេលទៅជំរាបសួរកូនកន្លោះអឺជំរាបសួរលោកប្រុស អើ Hello អូជនជាតិ ញ៉ាបទាញ បងឯងលែងងាប់ទៅបើហើយសើច ហើយកប្លែងងាប់បើគាត់សើចអូជនជាតិ ហើយចុះបងឯងគិតតែមិនអញ្ចឹង ហ៎ គិតតែមិន អត់កាច់ទៅច្រៀងអាយ៉ៃអង់គ្លេសគាត់ស្ដាប់ខ្លាចគាត់ខ្លាចគាត់បានសើច យើងយើងចង់ដឹងថាគាត់សើចអត់ណា អា ចាអូអាចៃអង់គ្លេសបងឯងមើលសាច្រៀងតិចមើល អាយើងចេញដំបូងមិនមិនជាបឋមលើកហាត់ឡើងប៉ុណ្ណំខ្ញុំបាទនឹមនាំឲ្យសូមជម្រាបសួរ ចា អើ ហើយចុះដល់ពេលបងឯងបកទៅជាអាយ៉ៃអង់ ប គ្លេស កជាអង់គ្លេសជាបឋម first time ចា first អើយ ហេ first time អ អ ង់គ្លេស ញអូ first time បានមួយហ៎ ចា អឺរៀបរឹកបដើ first time ចា អីគេដៃដៃអាម ដៃអាមចា បានប៉ុណ្ណឹងយប់គុំគុំ ចា ច្រៀងហ្មង ចាគេច្រៀងគេ អ first time ផុតអាមអាប់ប៉ុណ្ណំ ហេចាប៉ុណ្ណឹមមកដូចខ្មែរ អាហ្នឹងខ្មែរ អីវាមិនដែលចុះបងឯងមិនព្រមថាប៉ុណ្ណឹម អាដឹងប៉ុណ្ណំហ្នឹងអង់គ្លេសគេថាមិនផង អូអូអាប៉ុណ្ណឹមអឺឥឡូវតោះតោះអញ្ចឹងក៏អញ្ចឹង first time ផុតអាមអាប់ប៉ុណ្ណំ my name នឹមនាំ how do you do ឲ្យគោរពដល់លោកមេបាទាំងគូ ហេចាឌូយូឌូឲ្យគូបងឯងព្រមអង់គ្លេសទៅគូគេមិនបោស អើគូវាបោះហើយ ចា បើដាក់ពាក្យថាបោះមកមិនមិនជួននឹង how do you do អូ how do you do វាមិន គូ វាមិនទៅជួននឹងបោះ អើឥឡូ ចឹងយើង វទៅមុខទៀត ដាក់គូវិញឲ្យជួន ចា ដល់ពេលអញ្ចឹងទៅកូនកន្លោះសោចចាប់ដើមសោច អាយ៉ាចាប់ដើមហ្នឹងគេដឹងយើងចេះអង់គ្លេស អឺគេដឹងថាយើងណាដឹងគេសោចអីហ៎ សើចអីបង គាត់ថាដឹងអង់គ្លេសអីទេស្ដាប់មិនបាន អូន អញ្ចឹងវិញស្មានតែបងឯងចេះច្រៀងគាត់ស្ដាប់បាន អូខ្ញុំច្រៀងដល់រហូតគាត់ស្ដាប់បានបានមិនបានគឺអត់ដឹងមិនថាយើងច្រៀងធ្វើម៉េចឲ្យគាត់សប្បាយទៅបានអាងប៉ាវយប់ឡើងយប់ឡើងហៅជើងហៅយើងច្រៀងទៀតគេថាបរទេសហ្នឹងគាត់ថាអីមានគាត់ហ្នឹងឯងកាត់សាក់លុយចេះកំ pl ែងចេះអីអង់គ្លេសឲ្យគាត់សើចបាន អញ្ចឹងបាត់ភ្លេងការបងឯងមានបាត់អីច្រៀងឲ្យគាត់ស្ដាប់អត់ចា យប់យប់ ភ្លេងការបើគាត់អញ្ចឹងឲ្យបងឯងមានបាត់ភ្លេងការអីច្រៀងឲ្យគាត់ស្ដាប់តែពេលគាត់អញ្ចឹងនេះ ភ្លេងការ ចា ឥឡូវចង់បានស្ដាប់បទអីភ្លេងការ អេខ្ញុំចង់ដឹងថានៅពេលដែលកូនកន្លះជនជាតិអញ្ចឹងដើម្បីឲ្យគាត់ស្ដាប់បានណាយើងច្រៀងគួរច្រៀងបាត់អីណាឲ្យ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 គាត់ស្ដាប់យើងបានថាយើងច្រៀងភ្លេងការវាបាត់អីគេបង បាត់អីឥឡូវណៃចង់បានបាត់អី ឥឡូវឧបមាថានេះកូនកន្លះជនជាតិចាបាត់ណាសំពងវាដូចជាអត់ត្រូវ បែកចាន បែកអឺបែកចានក៏បាន អាហ្នឹងគេច្រៀងមិន អេអងអើយបែកចានបែកចានហើយម៉ែមួយចិត្តកូននឹកព្រួយខ្លាចម៉ែឲ្យសងអីព្រោះទៅព្រោះទៅឲ្យបាន អូខ្ញុំកាច់បានតើ ចា បែកចានម៉ែមួយហ៎ ចាបែកចានម៉ែមួយ បែកប្រុកហិនចានផ្លេតម៉ែ mother one មួយ អាយ៉ា ហើយផ្គុំច្រៀងមកអេប្រេកផ្លេត អេ ប្រេកផ្លេត mother one ចា mother one អូ ម៉ែមួយ very so very mommy need me to pay oh my god អេចោះស្អីគេ oh my god ណា លោកឲ្យលោក យូវាមិនដែល ដែលយើងចេះចាប់ថាយ ភ្លេងការណាមាន oh my god បើធ្វើមិនបើគាត់ចង់បានអញ្ចឹងយប់ឡើងគាត់ចង់ខ្ញុំច្រៀងអកេះទៀត ចាជាបត់អីបង ច្រៀងអាបត់អីគេអារំវងហ៎ ចា អារដូវភ្លៀងធ្លាក់ហ៎ ចាហើយគេ ខ្ញុំច្រៀងបត់ហ្នឹងគាត់សុំឲ្យខ្ញុំកាច់ទៅទៀតសុំឲ្យ can you sing រដូវភ្លៀងធ្លាក់ in English ចា ខ្ញុំរៀបទៀតទៅធ្វើម៉េចឲ្យទៅបានលុយធីប Yeah រដូវរដូវ raining season រដូវភ្លៀងណា ចាចា រដូវភ្លៀងធ្លាក់នៅស្រុកយើងក៏លន់អាចជើងក្រហមធ្ងោ ចាទៅពេលបងឲ្យផ្គុំមក raining season in our country thunder our at country ហ៎ our country អូស្រុកយើង raining season in our country thunder at នោះ so loudly ហ៎ ស្អីគេ at នោះហ្នឹង ហ៎ក៏លន់អាចជើង អេ so loud me ហ៎ so loud me ហ្នឹងអី អឺ គេ ក្រហមធ្ងោ អូមានអង់គ្លេសក្រហមធ្ងោ so loud me ហ្នឹងចេះថាថាទៅ បងឯងចេះតែថាខុសត្មង អីយើង បាយថាខុសហើយថ្ងៃមុនខ្ញុំទៅច្រៀងឲ្យគេនៅថៃ នេះចេះថៃទៀត អឺខ្ញុំទៅសរិនប៉ុន្មានថ្ងៃហ៎បងឲ្យទៅដល់ខ្ញុំទៅគេសន្តាគារគេ អូ ចាទៅគេសន្តាគារគេថៃគេនិយាយមកមិនដឹងថាម៉េចទេស្អាថៃអត់មានដឹងអីមួយលេងជ្រាបតែមានគូស្នេហ៍គេអង់គ្លេសមកគូគេមកគេកន្ទប់ចិត្តខ្ញុំគេនិយាយអង់គ្លេសមកខ្ញុំអាយ៉ានោះគេថាម៉េចបងឯងមិញអីគេក្រហមធ្ងោមិញអង់គ្លេសថាម៉េច សូឡៅលី ខុសក្រហមធ្ងោអង់គ្លេសគេថាអូយ៉េ ហ៎ ខ្ញុំស្ដាប់ច្បាស់ណាស់អត់មានមកស្អីគេអោលើលោស្អីណាទេខ្ញុំឮច្បាស់ហើយណា អត់ទៅលួចស្ដាប់គេទៀត អេអត់មានលួចស្ដាប់ទេពួកនឹងលេងតគេអត់បិទទ្វារផងខ្ញុំសួរគេខ្ញុំឆ្ងល់គេធ្វើអីហ្នឹងគេថាអូយេតាមពិតទៅណាគ្នាវារឺតអាវអត់ចូល ហ៎អាអូននេះថាវាចុកវាចុកកគូតហើយ អូតាមពិតណា ណែនទ្រូងហើយ ម្ចាស់បងបងដឹងទេនាងអ្នកទាំងប្រមាណអ្នកនឹងបងដឹងទេនេះហើយគឺជាចុះកាន់ស្អីគេក៏ធំកាន់ស្និតម្ល៉េះមើលចង់ព្រឺក្បាលចាជំរាបសួរទៀនប្រុសបងដឹងទេថ្មីតបិតតបងគឺជាសាច់ញាតសាច់សាលហិតបងប្អូនអ្នកស្រុកអ្នកភូមិប៉ុន្តែខ្ញុំជឿថាបងមិនដែលដឹងនេះគេហៅថាជ័យសួសមានបានអ្នកមានម៉ូតូឡានអ្នកមានទ្រព្យធនបងដឹងទេអ្នកនេះមានន័យថាអ្នកជ័យចំណែកខាងនោះគឺជាអ្នកសួសអ្នកកដាលនេះបងមើលមុខក៏ប្លង់ប្លង់ទៅគឺជាអ្នកបានចាជំរាបសួរលោកអ្នកបានចាលោកនេះមានពនាមថាអ្នកបានមែនទេចា ឈ្មោះចត្រា អូយអូចត្រាជួនជាមួយនាងខ្ញុំធីតាហើយអាយុម៉ានណាអាយុ24អើយអូននេះតែ17 ស្បត់មួយទៅ ហ៎27ដែរណែបងអា តែ នាងអ្នកខាងនេះបងឯងដឹងអត់ឃើញអង្គុយឲ្យញឹមឲ្យញឹមនឹងបងឯងឃើញភ្នែកតូចមែនប៉ុន្តែសម្បុរសម្បកបងឯងដឹងទេគាត់ជាបរិសុទ្ធខ្មែរពិតពេញលក្ខណៈណាបងបងដឹងតែខ្មែរអីទេ ខ្មែរអី ចាជំរាបពុកម៉ែបងប្អូនអ្នកនៅចិត្តពូនមគាត់គឺជាខ្មែរពិតពិតគេហៅថាខ្មែរអង្គរ អូខ្មែរអង្គរ ចាចំណែកអ្នកខាងនៅវិញក៏ជាខ្មែរដែរ ខ្មែរអីគេ ពូនមដឹងខ្មែរអីអត់ ខ្មែរអី ខ្មែរកម្ពុជា អាហ្នឹងតែមួយនោះ ចំណែកអ្នកខាងនេះវិញក៏ជាខ្មែរដែរណូខ្មែរសរិនគេហៅថាខ្មែរអាន់ឈើ អេ ឃើញយកមិនខ្លះសេអស់មកកធនអត់តន់អស់ទេ អាណិតកូនអាណិតកូនកន្លោះណាស់ធីតាអើយ ចា គ្នា មកជាតិបានប្រពន្ធ មកជាតិ ម្ដងនិយាយពី បាន ថាអូ ដកហើយ ថាលោកអាចារ្យគេថាហោព្រលឹមឡើងហៅកូនកំមុំមកឲ្យទទួលផ្កាស្លាកបោះចង់បោះចោលអានេះចង់ផ្ទះដៃទៀតតែព្រឹកមិញខ្ញុំឃើញអូណាលោកអើយ ប៉ិនអាណិតគ្នា ចា មកជាតិការម្ដង ចា រកអ្នកកដតសដែលសកលគ្នាអត់បានទេអូនអើយ រត់ មកបានបានពូ អេពូមិន អូនឯងតាវែងមកអស់ហើយនេះ អូ បានពូ ខ្ញុំខំហៅហៅ អូ បងមកព្រឹកអី ចាស់ចាស់អស់ហើយអាណិតគ្នាបើឯនេះវិញស្កូវចង់ពេញក្បាលអស់ហើយនេះ អឺស្អប់របស់គេមែន ឃើញទេគ្នាពិបាកចិត្តណារោនេះ លោកអាយុ នេះអ ច្រើន ត់បានបាទ ចាខាងនោះ អូនេះស្កូវដែរហើយ ចា គិតច្រើនណាគិតច្រើនធ្វើអ្វីឲ្យបើគិតថ្ងៃនឹងអស់ស្អែកបានអីគិ ណែ តទៀត ប្រូប្រូប្រូកូនកំឡោះតា អា បងឯងនិយាយដូចគេដល់ម្ចាស់ដើមណា នេះគឺក្លាប់ឯង ហេកូនឡំ បាយ តាំង ជោគ ចិត្តពេកទាញមេក្រូនិយាយឡូវអា នេះនេះនេះខំអង្គកូនកន្លោះខំអង្គុយហ្នឹងឯណា ចា បើគេឲ្យសិតកូនកន្លោះកាន់ក្បាលមេក្រូ ហេព្រឹកមិញ និយាយ គាត់តាបបរព្រឹកហើយនិយាយពីថាតោងតសនិយាយមកព្រឹកអីខ្ញុំឃើញលួចថតបានទៀត និយាយតតែគេដកក្បាលមេក្រូអីហ៎បាទនិយាយនេះបាទការគេមួយមួយគឺថាអាស្គាល់គេល្មមល្មមនោះដូចម្ចាស់ដើមការអញ្ចឹងរវល់គេហ្មងពេញរោងអាខាងអាលិចតលិចខាងភ្លើងនោះក៏អាចុងភៅនោះក៏ខាន់អាចារ្យមកភ្លេង ចា បាទនេះណា និយាយពណម តោះ គេថាខាងហ្នឹងសាច់ញាតខាងពណមឯណា បាទ ប៉ុន្តែបើខ្ញុំវិញខ្ញុំអ្នកពីចងាយបងដឹងអត់កូនកន្លោះខ្ញុំស្គាល់ហើយប៉ុន្តែកូនកំមុំបងឲ្យដឹងហ៎កូនកំមុំមកបងគ្រាន់តែខ្ញុំក៏លេចពឹបខ្ញុំដឹងតែកូនកំមុំឈ្មោះអីត្មង អូផ្នែកទឹកហ៎ ចាខ្ញុំមានផ្នែកទឹកណាបង បើកទឹកបច្ចៈខាមើលសិនអីចឹង អូបងបងចង់សាកល្បងជាមួយធីតាមែនទេ ចង់ដឹងថាវាយ៉ាងម៉េច ងាប់ហើយម៉ែមិនបាច់បោះប្រយ៉ងប្រាប់ទេណាកូនក្រមុំមានព្រះនាមហៅថាខ្ញុំប្រមាលមើលសិន ប្រមាលមើលផ្នែកទឹកទេវតាគេមានផ្នែកទឹក កូនក្រ តិច មុំ ទឹក មានព្រះនាមហៅថា ហៅថាអី ថាអត់សួរទេ កុំប្រាប់កុំប្រាប់ឥឡូវបើផ្នែកទឹកមែនកូនក្រមុំឈ្មោះអី កូនក្រមុំមានព្រះនាមហៅថា ហឹមហៅថាអី តអឺទឺទឺងទឿង ណែល ហ៎ ឯណាផ្នែកទឹកលែប្រកបទេវ៉ៃ ចុះបើរៀនទី12អត់ដែលរៀនហងទៅអាច្រៀង ឥឡូវឈ្មោះអីទៅកូនក្រមុំឈ្មោះអីទៅបើកផ្នែកទឹក កូនក្រមុំឈ្មោះថា ហឹម ទឿងស្រីលាក់អញ្ចឹងមែនទេបងត្រូវអើយត្រូវអើយខ្ញុំបានខ្ញុំប្រកបខុស អូបកែមែនឥឡូវកូនក្រមុំបើកផ្នែកទឹកមើលឃើញកូនក្រមុំឈ្មោះអីណា ចា ឥឡូវកូនកំឡោះឈ្មោះអី កូនកំឡោះមានព្រះនាមថាអឿនសំអូន ប្រកបទៀត អេច្បាស់ដូចគេអានអស អើយផ្នែកទឹកហ៎ ផ្នែកទឹក តិចទឹកហ៎ ចា អីក៏ទឹកទាំងអស់ហ៎ ទឹកទាំងអស់ កូនក្រមុំកូនកំឡោះឈ្មោះដឹងទាំងអស់ហ៎ ដឹងទាំងអស់ សុំឲ្យដល់បើដឹងដឹងតើកូនកំអាម្ដាយកូនកំមុំនិងកូនកន្លោះឈ្មោះអី ម្ដាយកូនកំមុំកូនកំឡោះហី អឺផ្នែកទឹកអឺម៉េចរឿងដែលអញអញអញកើតមកជាតិទេគ្មានណាគេទៅសេដាក់នឹងទេគេដាក់កូនកំមុំទេដាក់ផ្នែកទឹករកអី រកឈ្មោះម៉ែអូ អូមិនបើផ្នែកទឹកទេ បើផ្នែកទឹកគេអត់ដាក់ អូដែលកាត់សក់យូរណាស់ហើយអត់ដែលដឹងទេគេដែលដាក់អីឈ្មោះម៉ែឲ្យកូនកំមុំកូនកន្លោះ អូអត់ដែលចាប់អារម្មណ៍អត់ដែលចាប់អារម្មណ៍មែនតាខ្ញុំខូនច្រើនច្រើនហ្នឹងស្មានឈ្មោះម៉ែឪណែបងអាខ្ញុំនិយាយលេងទេកាពិតអានអសមិនចង់ដាច់ផងហ្នឹង ត្រឹមត្រូវណាស់ បងអាកាពិតទៅឥឡូវបងនឹងខ្ញុំហ្នឹងនិយាយលេងសើចយូរអាងតែទឹកពុកម៉ែបងប្អូនយើងស្រុកភូមិយើង បាទ យើងត្រូវធ្វើដំណើរច្រៀងរាំទៅឋានកដាល អូ ដល់ពេលដែលច្រៀងរាំហើយហ្នឹងតិចទៀតចាំយើងចូលសំណេះសំ អញ្ចឹង ណាលទៅផ្ទះ បានន័ លោក យថា គេបាទ យើងសំយត់ចុះទៅឋានកដាលណាអូនណា ប៉ុន្តែម្ចាស់បងគឺជាប្រុស អឺហឹម ខ្ញុំជាស្រីម្ចាស់បងបងដឹងអត់ខ្ញុំស្គាល់ផ្លូវច្បាស់ណាស់ម្ចាស់បងចាំហោះតាមអូនណា អូខេ ចាអត់មានមកដើរអីណាហោះណា ហោះហ៎ ចា អឺ អ្នកភ្លេងសុំ ឥឡូវនេះក៏យើងហែហោមអមដំណើរយើងនឹងចុះហ្នឹងណា ចា បើអញ្ចឹងយើងចុះទៅហែហោមអមដំណើរជាមួយនឹងបទចម្រៀងមួយបទដែលមានចំណងជើងថាបាញ់ស្នេហ៍ ហេចាំមិនហោះចោលបាញ់ស្នេហ៍ហ្មង ហ៎ អ្នកមកអ្នកភ្លេងគេមកអី អូមែន ចាំមិនចុះ មែនមែនមែន មែនអាហ្នឹងឯងមែនអាហ្នឹងឯងប្រពៃណីប្រពៃណី ពីម្នាក់ណាមានប្រពៃណីបាញ់ស្នេហ៍ ហេខ្ញុំឮគេច្រៀងមានប្រពៃណី អូយងាប់ឲ្យតាំងពី បាញ់ស្នេហ៍ កើតមកមិនដែលមាន អូដែលឮឯង អត់ កាន់ឆាត់ចង់ពីអររយ អូ ភ្លៀងធ្លាក់មកសិតតែក្តាំង100ឃើញខ្លាដេកកុំថាខ្លាចិត្តណារយអង្គរាំងពីរអ្នកនៅពីក្រោយអូហូអាទុំអារុងអាទុំអា ងាប់ហើយ ទ្រុងអីទុងអាទ្រុងទុងទុងអាទុងបាញ់ស្នេហ៍ អូអូអានឹងបាត់បាញ់ស្នេហ៍ភ្លេងប្រពៃនេះអញ្ចឹង ខ្ញុំឃើញគេច្រៀងអញ្ចឹង ងាប់យាយមែនចឹងបាទថាគេថាយើងចេះ10មិនស្មើអ្នកប្រសពមួយខ្ញុំដើរលេងភ្លេង10ឆ្នាំជាងហើយម៉ែខ្ញុំដែលឮគេគេចុះទៅឋានកដាលគេច្រៀងបាត់នឹងទេតែឮប៉ុណ្ណោះគាត់ច្រៀង តោះឥឡូវគេច្រៀងបាត់អីតោះ ឥឡូវមិនបាច់ច្រៀងបាច់អីទេដើរទៅត្មងទៅណាប៉ុណ្ ហេ ណោះ ហាហាហា អស់ហាទៅ ហោឈ អូម្ចាស់បងអើយយើងហាបណ្ដានិយាយលេងសើចបណ្ដាអូពុនំមើលនោះ ហ៎ ពុនំឃើញទេ ឃើញឃើញឃើញ ស្អាតទេ ឃើញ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 ល្មិចបានល្មិចបានរូងនឹងអត់ដាក់អំពូលនេះដាច់ហ៎ ណែអញមិនទៅខូចអញ្ចឹងវិញ ថៃឃើញអីចុះ ងាប់ហើយគឺកំពុងអាចចូលតួឃើញទេវតាកំពុងហោះហើយ អូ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  គេឃើញព្រៃព្រឹក្សាលតាវ អូ ត្ត ព្រៃព្រឹក្សា ឃើញពូល តា ដាច់ឯណោះ អូ អូម្ចាស់បងអើយចាំម្ចាស់បងឃើញទេស្រស់ស្អាតទេ ស្អាតណាស់ម្ចាស់អូន ស្អាតពិតមែនឬ ស្អាតណាស់ តើអ្វីទៅស្អាត ស្អីគេហ៎ ហើយចុះបើអត់ដឹងឃើញហើយមិនក៏ថាស្អាតចុះ អត់ចុះថាតាមទៅមិញឯងថាអំពូលនោះគេអត់ឲ្យថាអំពូលដល់ពេលគេឲ្យថាស្អាតស្អាតតាមឯងដឹងថាអីទៀតដល់ថាវាំងណូនថាឯងខុសទៀតឡើយ ខ្ញុំចង់ដឹងពូណមើលក៏ដឹងស្អីស្អាតណែម្ចាស់បងអាផ្លូវចោះឋានកដារៀងរលាក់បន្តិចហើយ អេអាលាក់ស្អីទេវ៉ៃមានកលុកមកប៉ុណ្ណា ដើរត្រង់អញ្ចឹងប្រយ័ត្នអត់ដល់ឋានក្រោមណាមកហោះមក អូនៅលើ អូ អូពពក ពពកកំពុងវិល ពពកមានអាលាក់ទៀត អើអូអាលាក់យ៉ាងហើយអូម្ចាស់បងអើយ អូតើអញ្ចឹងឯង យើងហៅបណ្ដាច្រៀងបណ្ដា អើ បណ្ដាឋានក្រោមហើយអើបងអីបងយើងហៅបណ្ដានិយាយគ្នាបណ្ដា អឺត្រឹមត្រូវណាអូនណា មនុស្សម្នាជាច្រើនលោកកំពុងមើលយើង គេ លោក មើលយើង ហើយសើចលោកមើលហើយសើច គេមើលយើងសើច ប្រហែលគិតថាធីតានិងពូនមនឹងឈួតហើយ អើយត្រឹមត្រូវហើយគេថា ប៉ុន្តែយើងកុំខ្វល់ អឺ យើងកុំខ្វល់សម្ដីអ្នកដតីយើងហោះបន្តទៀតណោះ Ha